នៅថ្ងៃដំបូងក្នុងឋានៈជានាយករដ្ឋមន្ត្រីផ្លូវការបន្ទាប់ពីធ្វើនាយករដ្ឋមន្ត្រីស្រីទីអស់មរិយៈនៅថ្ងៃទី14ខែមករាឆ្នាំ1985បន្ទាប់ពីគ្រោះរាំងស្ងួតផងនិងចំនួនផងនៅឆ្នាំ1984សភាបានបោះឆ្នោតឲ្យខ្ញុំក្លាយទៅជានាយករដ្ឋមន្ត្រីនៅពេលនោះខ្ញុំបានឡើងទៅនិយាយនៅចំពោះមុខសភាថាទេវតាកំពុងសាកល្បងសមត្ថភាពរបស់ខ្ញុំហើយតើខ្ញុំត្រូវដោះស្រាយបញ្ហាលំបាករបស់ប្រជាជនយ៉ាងដូចម្តេចអភិវរិយចំពោះសមាជិកសមាជិកានៃរដ្ឋសភានៅពេលនោះដើម្បីជួយដល់ប្រជាជនបន្ទាប់ទៅខ្ញុំបាននិយាយថាមិនត្រូវទុកឲ្យប្រជាជនណាម្នាក់អត់បាយស្លាប់ដែលយើងមិនបានដឹងហើយមិនបានដោះស្រាយត្រូវស្រីនេះត្រូវបានបន្តរហូតមកដល់ពេលនេះតែម្ដងមិនមែនជាត្រឹមស្ដីសម្រាប់ដំណាក់កាលតែមួយនោះទេគឺយើងបានជួបបញ្ហាប្រឈមទាក់ទងនឹងគ្រោះទឹកចំនួននេះវាច្រើនលើកច្រើនសារហើយ